បារណេមអូហ្វទីវ៉ៃនៅលើវិថីមួយដែលពោពេញទៅដោយភាពច្រណែនឈ្នានីសខ្ញុំមិនបានតាំងខ្លួនតំណាងអ្វីមួយនោះឡើយមកខ្ញុំដឹងថាសមត្ថភាពរបស់ខ្ញុំនៅមានកម្រិត And this song for all my fucker fake MC And who talks shit about me គាត់អាចធ្វើរងមើលកំណាប់ដកស្រង់ពីគេយកមកសរសេរជាលោកប្រមាថប្រមោះមិនដឹងជាស្អីគាត់ទេពេលដែលគាត់ deal គេសំដីគាត់បានដល់កដល់ពេលដែលគេតដៃគាត់ថាមនុស្សគេមិនល្អ Rap បាត់បបោចទៅស្ដាប់ទៅម្យ៉ាងដែរមានតន្ត្រីមានទាំងស្គរមានទាំងលំបាំងហើយនឹងតប៉ែពីវពីវស្ដាប់រឿងកំ្លែងគេធ្វើមិនគេសំដាប់ដើម្បីអីអ៊ុយឡើយណាបាយជុំកសសានេះស្ដាប់ទឹកមកទៅដល់លើដៃហិលិតមកវិញមិនថាទៅមួយជីវិតឬពីរជីវិតបានហើយចើចាច់ចើចាច់មួយពីរបីជីឯកកលួងមែនឡូចាំហើយបានថាគាត់ដាច់ចូលផកឲ្យឡើងមកវិញមួយទឹកឡើងស្អាតតែឯងដោះសាប៊ូលាបម្សៅពាក់ខោអាវឡើងស្អាតបានចាំផ្សេងទៀតគ្នាមកឡើងច្រើនអ្នកដល់ល្បីតែពីរអ្នកប្រមាណអ្នកទៀតវាដេកស្រាលឯងតែច្រឡំច្រឡំឲ្យមើលមិនដាច់ថាលោកដូចជី Dragon អានឲ្យអាធំខ្លាំងណាស់លោកបញ្ញវ័នគូសក្រឹមគំរូបញ្ញវ័នគេសរសេរល្អហូហែប្លែកតែបញ្ញវ័នឯងសរសេរតែពាក្យជេរម៉ាគេមកធ្វើអីទាំងបងទាំងវាយហឺចុះវាមិនទទួលទេចេញយកឆ្ងាយចេញយកឆ្ងាយ go away សុខសុខអត់មានបាយស្រាប់ទេទៅតាមខ្លួនឯងទៅខ្ញុំសុំទោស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 ព្រោះខ្ញុំនៅម្នាក់ឯងអត់មានអាចអាចែមទេណាមួយខ្ញុំក៏លោស្រាខ្ញុំអត់ហ៊ាននឹងបងទេខ្ញុំសុំមករស់តែបងមិនឲ្យរស់បងឲ្យខ្ញុំធ្វើអីខ្ញុំសួរថាខ្ញុំខុសអីខ្ញុំធ្វើអីពួកបងឯងជិះមុនខ្ញុំធ្វើកម្មអីបានជួបពីពួកកាត់ស្រែតែព្រះបញ្ជូនខ្ញុំមកដើម្បីបំភ្លឺបងឯងតាំងពីដំបូងដល់ពេលនេះខ្ញុំមិនដាច់ចង់បំពានអ្នកណាតែបើមានគេចូលមកជិះក្រុមចង់កុំតែខ្ញុំច្រឡំធំហើយអាវ៉ាចង់ឡើងទៅលើឲ្យលឿនចង់ខ្ចីចិត្តណាខ្ញុំប្រាសិនមែនទេចង់បានចំណាប់អារម្មណ៍ perfect តែមានផ្លូវផ្សេងទេ Yes I am a fucking dirty DOG your motherfucking scots have done mess with me come here suck my ខ្ញុំសូមអរគុណអ្នកគាំទ្រទាំងអស់ដែលតែងតែ stay with me deep way forever នោះវាតែតែគេមិនដឹងសកម្មភាពនៅក្រៅឆាកទាំងចរិតនិងបុគ្គលិកលក្ខណៈគ្រប់គ្នាគឺវាតម្លៃតាមបទចម្រៀងនិងអត្ថន័យដែលគេសរសេរគេចង់កន្លែងយ៉ាងណាពួកអ្នកមានថ្ងៃបានយល់នោះទេខ្ញុំនៅចាំបានថាប្រហែលជាមួយឆ្នាំមុនមានមេប្រុស2នាក់បាននិយាយមកកាន់ខ្ញុំថាបងខ្ញុំត្រូវល្បីផុតគេបែរឯងមកចេញយីកែងជើងអីណាសាំហ្មងណាមិនចឹងសំឡាញ់មិនចឹងសំឡាញ់ខ្ញុំរីអត់យល់ប្រហែលអត់ទៅមានការងារច្រើនបានជាសំឡាញ់ខ្ញុំខ្ញុំមកឈរទីសាសេរីហេតុអីមិនប្រកប្រគួតប្រជែងនឹងដេកចាំតែច្រើនណាស់ចង់លុបបំបាត់នោះខ្ញុំមែនឬមិនមែនឲ្យខ្ញុំធ្វើតាមទៅប្រុសខ្ញុំធ្វើជាបរិមាទេមិនកាន់តែដឹងសំឡាញ់ឡើងជ្រៀងអត់មានមួយទឹកតតផងណាហើយណាមួយខ្ញុំមែនអ៊ីនឆៃណាតែឆៃណាគឺមហាសេដ្ឋកិច្ចសំឡាញ់តែខ្ញុំក៏ដឹងថាឯងមិនមែនជាទេវតាមកឯងនេះស្វាប្រគេថាទេវតាពីណាគេជឿកំពុងមកម៉ែពីដីមានអីគេជួតតើចង់ឲ្យជាចាប់ធ្វើអីគេនាឡូលេងតើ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 គេចង់ទៅគេមកពីណា What the fuck ឯងតាំងឡានស្ដាប់មិនបានឯរ៉េបថាម៉េចណាតែដេញណាលេស្ទើណាឯងក៏មកលេងជាមួយនឹងបងបងឯងមានពេលតែកោះមិនដាច់ចេញទៅអាបង What